ជំរាបសួរបងប្អូនទាំងអស់គ្នាចាហើយថាវីដេអូខ្ញុំមកដល់ទីដែរបងប្អូនចាហើយបងប្អូនជួយទស្សនាវីដេអូកុំភ្លេចជួយ follow ជួយចុច like comment ផងណាបងប្អូនចាហើយថ្ងៃនេះដែរនឹងខ្ញុំមកធ្វើឆាខ្យងហូលបងប្អូនអើយដល់នឹងនិយាយចេញបងប្អូនអើយហើយឥឡូវគឺថាជាដំបូងនេះគឺថារៀបចំទៅផ្សារបងប្អូនអើយមិនដឹងថាទៅទិញម្ហូបអីទេដើរមើលចានេះគឺធ្វើដំណើរដើរទៅហើយបងប្អូនដើរខាងក្រោយផ្សារលើនឹងយើងនឹងឯងបងប្អូនចាថ្ងៃនេះខ្ញុំមកទិញអីវ៉ាន់អញ្ចឹងហើយក៏ដើរមើលមិនដឹងថាទិញម្ហូបអីឡើយកលេចទៅឃើញមានចែនឹងក៏លក់ខ្យងផ្លិតមើលទៅហាមមាត់មើលទៅតំណងបងប្អូនក៏ទិញចំនួន2គីឡូចាហើយខ្យងផ្លិតនេះគឺគេលក់1គីឡូ10000ហើយតគេទៅគេលក់ឲ្យ1គីឡូ8000ចាឥឡូវហ្នឹងគឺថាទិញចំនួន2គីឡូហើយទិញខ្យងផ្លិតស្លឹងឃើញផ្កងបងប្អូនមានអីចាំដឹងតម្លៃបកងគេបកងគេលក់1គីឡូ35000មានអីធូរថ្លៃដែរបងប្អូនមើលទៅឃើញបកងគេធំធំបងប្អូនហើយក៏ដើរដណ្ដើមមករកទិញម្ហូបទុកស្អែកសម្រាប់ព្រឹកឡើងពេលព្រឹកឡើងពិបាកបងប្អូនអើយកូនទៅរៀនប្តីរវល់អញ្ចឹងហាក់មានអ្នកធ្វើម្ហូបទេអញ្ចឹងក៏ទិញម្ហូបបន្ទុកប្តីឡើងធ្វើពីយប់ឲ្យហើយអញ្ចឹងណាឥឡូវគឺថាខ្យងនេះដែរចង់ឆាជាមួយនឹងគ្រឿងស៊ុបដុំស៊ីឈួនគេនេះណាបងប្អូនដោយសារតែថ្ងៃមុនឃើញបងអូនថ្លៃគេឆាដាក់គ្រឿងនេះភ្លក់របស់គេមើលទៅវាឆ្ងាញ់អញ្ចឹងណាចឹងថ្ងៃនេះមកចង់សាកធ្វើដោយផ្ទាល់ដៃខ្លួនឯងម្ដងចាហើយឥឡូវនេះមកទិញបន្លែគឺថាប្រហិតយើងមិនដឹងថាស្ងោរជាមួយអ្វីឆ្ងាញ់ក្រៅពីស្ពៃកញ្ញាញ់នេះទេបងប្អូនចាឥឡូវទិញស្ពៃកញ្ញាញ់ចំនួនកន្លះគីឡូចាឥឡូវធ្វើដំណើរមកដល់ផ្ទះបងប្អូនឥឡូវចាប់ដើមលាងខ្យងរបស់យើងឲ្យបានស្អាតបានអញ្ចឹងណាហើយខ្យងនេះដែរបងប្អូនគឺខ្ញុំពេលខ្ញុំឆាវាទាំងស្រស់អញ្ចេះគឺយើងពេលឆាទៅវាតែងតែវាចេញទឹកពីខ្យងច្រើនអញ្ចឹងហើយម្ល៉េះហើយខ្ញុំលាងសម្អាតហើយខ្ញុំក៏ដាំទឹកស្រុះឲ្យវាអឺមិនដាំទឹកទេបងប្អូនចង់និយាយថាដាំស្រុះវាមកសន្ទុះដើម្បីឲ្យវាចេញជាតិទឹកចេញពីខ្យងអញ្ចឹងណាបងប្អូនយើងស្រួលយកទៅឆាដល់ទៅស្រុះមួយផ្លែតទេបងប្អូនសពឲ្យភ្លេចខ្លួនរៀងយូរដែរស្វិតសាច់អស់លេងបងប្អូនអើយដល់ទៅពេលឆាទៅមានអីជ្រុះសាច់អស់នៅសល់តែសបកឥឡូវនេះគឺថារបៀបឆារបស់ខ្ញុំគឺខ្ញុំឆាបែបហ្នឹងឯងបងប្អូនដឹងត្រូវរឿងត្រូវរឿងហើយប៉ុន្តែរសជាតិគឺដឹងឲ្យគេដាក់ដុំហ្នឹងបងប្អូនអញ្ចឹងហើយបំពងខ្ទឹមឲ្យរៀងឈ្ងុយបន្តិចមកក៏ដាក់ដុំហ្នឹងចូលទៅរំលីងឲ្យវារលាយចាបន្ទាប់មកគឺខ្ញុំជ្រោចជាមួយទឹកស៊ីអ៊ូចិននេះបន្តិចបងប្អូនចាទឹកស៊ីអ៊ូនេះពណ៌វារៀងក្រហមកម្ៅអញ្ចឹងណាបងប្អូនមិនមែនខ្លោចទេចាឥឡូវគឺថាដាក់ជាមួយរ៉ូឌីចេងឆ្ករអីបន្តិចបន្តួចអញ្ចឹងណាបងប្អូនចាហើយបន្ទាប់មកឆាត្រឡប់វាដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងស៊ីឈួនគេហ្នឹងបងប្អូនចាហើយនេះដៃមួយខាងថតដៃមួយខាងឆាមលះហើយយើងមើលទៅយើងធំពិបាកបន្តិចបងប្អូនហើយឆាចង់តែកន្លាប់ឆ្នាំងចាឥឡូវឆារបស់ខ្ញុំគឺបានឆ្អិនរួចរាល់ហើយបងប្អូនហើយមានអីបងប្អូនរសជាតិអែមគាត់បាយដែរតើបងប្អូនគឺថារសជាតិល្មមតែម្ដងចាឆ្ងាញ់គាត់ថាខ្យងរបស់យើងបាត់សាច់អស់បងប្អូនអើយវាជ្រុះចេញពីខ្យងយើងហើយដោយសារខ្ញុំស្រុះទឹកវាចោលមួយខ្សាអញ្ចឹងណា